នេះបានកត្រកបានកែបទៀតកាកាមានលីបលេខជីស្រួលមានភ្លើងទៀតកាច់បត់បានបត់កក៏បានបាត់បត់នេះក៏បានស្អាតតែល្មមមូរ៉ាដូចឡើងតូចត្រកលេខកត្រកនេះដាក់ក្រោយទៀតដាក់មុខនេះទៅបានកែបគួយតុនទៀតអេមកនេះផងជប៉ុនណាជីស្អាតស្លាយនេះមកស្រីបានជីកបានប្រុសបានជីកបានជីស្រួលជាងកង់ឌីណាឆ្ងាយបាននេះ100ជាងជីអានតឯង100ជាងមកជីកនេះក៏50តែបាននេះស្អាតទេ